ោះអូសបាក់អូមានឆ្នាំរបស់យ៉ាងណាដែរចំពោះការបង្ហាញកម្ពុជាឲ្យក្រុមឲ្យយកឈ្នះពីពេញខ្ញុំមានចំណារអារម្មណ៍ថាសប្បាយចិត្តពេលដែលបង្ហាញខ្លួនលើកដំបូងឲ្យក្លឹបបឹងកេតហើយទទួលជ័យជំនះអូមឃើញទៅមើលទៅលើទីលានតើមានការប្រកួតប្រជែងយ៉ាងណាដែរជាមួយនឹងគូប្រកួតដែលឃើញថាសម្បីតាលោកគ្រូក៏គាត់ឲ្យកីឡាករផងក្នុងការប្រកួតឲ្យដល់តើអូនយល់យ៉ាងណាដែរចំពោះការប្រកួតប្រជែងលើទីការប្រកួតប្រជែងគឺការប៉ះទង្គិចគ្នាការប៉ះមកគិតគ្នាគឺខ្លាំងលើទីលានហើយព្យាយាមមកយើងគិតឲ្យលះបើយើងគិតអត់លះគឺយើងលេងអត់តាន់គេទេគឺកម្រិតគឺខ្ពស់គឺក្នុងនាមជាយុវជនហើយយើងទទួលបានឱកាសលេងជាមួយនឹងបងបងតើបងមានអ្វីដែលជាការបញ្ញាចិត្តទៅកាន់ទៀតតើនឹងជួយក្រុមយ៉ាងណាខ្ញុំនឹងបដិញ្ញាថានឹងប្រឹងប្រែងបង្ខិតឲ្យអស់ពីសមត្ថភាពដើម្បីជួយឲ្យក្លឹបបង្កើតបានជ័យជំនះ